គោរពនិងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវេលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព្រមានមួយចំនួនទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទដំបូងដែលខ្ញុំបាទនឹងលើកយកមកអាននេះតេតិនជាមួយនឹងអត្ថបទព្រមានដែលមានចំណងជើងថាអាលីសាត្រៀមទៅរស់នៅអាមេរិកតាមប្តីគឺតេតិនជាមួយនឹងអត្ថបទព្រមានតារាសិល្បៈហើយមុននឹងចូលដល់ការអាននៅខ្លឹមសារអត្ថបទនេះទាំងស្រុងនោះក៏សូមឲ្យប្រិយមិត្តជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅ Channel របស់ខ្ញុំបាទម្នាក់មួយផងហើយដើម្បីនឹងទទួលបាននៅអត្ថបទព្រមានជាប្រចាំថ្ងៃអូខេចាំតែដើម្បីកុំឲ្យខកខានពេលវេលាយូរសូមប្រិយមិត្តមកទស្សនាតាមដានដូចតទៅនេះអាលីសាបានបញ្ចេញរូប Pre-wedding ជាមួយគូដណ្ដឹងរបស់នាងមកពីសហរដ្ឋមកពីរដ្ឋកាលីហ្វ័រញ៉ាអូគឺមកពីរដ្ឋកាលីហ្វ័រញ៉ាអឺសហរដ្ឋអាមេរិកលោកលីយ៉ាងដែលជាអ្នកចំនួនវ័យក្មេង30ឆ្នាំមុនពេលដែលពិធីអភិវិពារបស់នាងនឹងឈានដល់ថ្ងៃទី2ខែថ្ងៃ2ថ្ងៃខាងមុខពោលគឺនៅថ្ងៃទី22ខែមិថុនាឆ្នាំ2019 សម្រាប់កម្មវិធីជប់លៀងវិញអាលីសាបានឲ្យដឹងថានាងជប់លៀង70តុកនៅមជ្ឈមណ្ឌលកោះពេជ្រអាគារ L ប៉ុន្តែដោយសារកម្មវិធីទាំងមូលមិនទាន់ចាប់ផ្ដើមហេតុនេះហើយនាងមិនដឹងថាចំណាយប្រាក់អស់ប៉ុន្មានឡើយហើយដល់ឯនៅពេលសួររឿងកម្រងដឹកដៃស្វាមីទៅក្រេបគឺទៅក្រេបចន្ទធូទឹកឃ្មុំហានីមូនអីវិញក៏ត្រូវបានអាលីសាព្យាយាមលាក់សិនដែរដោយនាងថាចាំរៀបការហើយទើបអាចប្រាប់បានតាមរយៈរូបថតសម្រាប់ដាក់តាំងការនោះអាលីសាត្រូវបានមហាជនសរសើរថានាងពូកែរោគឲ្យស្វាមីបានសង្ហាហើយក្មេងទៀតទើបធ្វើឲ្យតារាចម្រៀងនិងសម្ដែងរូបនេះញញឹមបិទមាត់មិនចិត្តទេព្រោះថាពេលនេះនាងត្រៀមខ្លួនរៀបការមែនទែនហើយអាលីសាបានឲ្យដឹងថាចំណងស្នេហ៍រវាងនាងជាមួយលោកយ៉ាងកើតមានរយៈពេលជាង3ឆ្នាំមកហើយតែទើបបានភ្ជាប់ពាក្យជាង1ឆ្នាំប៉ុណ្ណោះក៏កំណត់ពេលវេលារៀបការនៅថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះតែម្ដងគឺវិធីមង្គលការរបស់គាត់គឺស្អែកនេះហើយប្រិយមិត្តតារាសម្ដែងនឹងចម្រៀងអាលីសាបន្ថែមថាក្រោយរៀបការហើយភ្លាមៗនាងមិនប្រឡូកសិល្បៈជោគជាំដូចមុនទៀតទេគឺរងចាំតែវីសាពីស្ថានទូតអាមេរិកដើម្បីចេញទៅរស់នៅតាមស្វាមីគូបញ្ជាក់ថាអាលីសាធ្លាប់បរាជ័យគម្រោងរៀបការរៀបមង្គលការពីរលើកមកហើយដែលធ្វើឲ្យនាងដំបៅបេះដូងពិបាករកថ្នាំព្យាបាល
ចំណងស្នេហាទី1អាលីសាបានភ្ជាប់ស្នេហ៍ជាមួយអតីតតារាចម្រៀងរស្មីស្ទឹងសង្កែសេនរណុតត្រូវខកចិត្តព្រោះរណុតបានទៅរៀបការជាមួយកូនអ្នកលក់មាសនៅអាមេរិកចោលអាលីសាដោយគ្មានស្ដាយស្រណោះអនុស្សាវរីយ៍ចាស់ឡើយស្នេហាទី2អាលីសាបានភ្ជាប់ពាក្យជាមួយលោកតាកែកាហ្វេដេនីដោយស្ទើរតែក្រាបផ្ទឹមជាមួយគ្នាទៅហើយប៉ុន្តែចុងក្រោយលោកថៅកែកែប្រែចិត្តទៅស្នេហាមិត្តភក្តិរបស់អាលីសាទៅវិញអាលីសាធ្លាក់ខ្លួនឈឺបេះដូងយ៉ាងធ្ងន់រហូតតម្រូវឲ្យនាងទៅព្យាបាលជំងឺនៅប្រទេសថៃយ៉ាងទៀងទាត់ហើយប្រាក់ខែដែលនាងខំប្រឹងច្រៀងសម្ដែងទាំងយប់ថ្ងៃត្រូវបង់ថ្លៃឲ្យពេទ្យស្ទើរទាំងអស់ពេលនេះអាលីសាមានកម្ដៅស្នេហាជាថ្មីតាមរយៈការរកបានប្រុសក្មេងមកស្អំបេះដូងមកស្អំរបួសបេះដូងដោយរៀបការតាមប្រពៃណីខ្មែរធ្វើឲ្យអាលីសាអាចកប់ដានស្នេហ៍ចាស់ត្រឹមឆ្នាំ2019នេះហើយអូខេប្រិមិត្តគឺអត្ថបទនេះតាក់ទិនជាមួយនឹងសិល្បៈតាក់ទិនជាមួយនឹងកញ្ញាអលីសាពិធីមង្គលការរបស់គាត់គឺបានត្រូវបានប្រារព្ធស្អែកនេះឯងប្រិមិត្តគឺថ្ងៃទី22ខែមិថុនានៅអាគីអិលកោះពេជ្រគឺគម្រោងនោះគឺ70តុកឯណោះប្រិមិត្តគឺច្រើនមែនទែនអញ្ចឹងតែខ្ញុំបានក៏សូមបញ្ចប់នៅអត្ថបទនេះតែប៉ុណ្ណេះក៏សូមប្រិមិត្តតាមអត្ថបទទី2ជាបន្តទៀតហើយអត្តបទទី2លោកដួងតារាដែលរងការចោទប្រកាន់ពីលោកថៃនរៈសត្យាមកចេញមកបំភ្លឺនេះក៏ចេញមកបំភ្លឺអ្វីទៀតហើយប្រិមិត្តតើតើអត្តបទមួយនេះកាលពីម្សិលមិញនេះអតីតរដ្ឋលេខាក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសត្យាបានបង្ហោះសារទម្លាយរឿងអតីតភរិយារបស់ខ្លួនអ្នកស្រីងិនម៉ានីយ៉ាត្រូវបរមម្នាក់ឈ្មោះដួងតារាខូបខិតជាមួយអ្នកស្រីម៉ានីយ៉ាវាកំទេចផ្ទះវិឡារបស់កូនកូនរបស់គាត់ឲ្យខ្លាចជាកន្លែងក្រៅអូខេនោះនៅពេលនោះលោកដួងតារាដែលរងការចោទប្រកាន់នេះបានតបទៅលោកតាត់សាវិញឲ្យមានចិត្តត្រជាក់ហើយគិតគូរពិចារណាអ្វីដែលល្អល្អវិជ្ជមានគណនី Facebook របស់លោកដួងតារាបានបង្ហោះសារថាអាសំណប់និងអាសង្ហាកាលពីព្រឹកមិញបងប្រុសថៃនរៈតត្យាអតីតរដ្ឋលេខាធិការក្រសួងវប្បធម៌ឲ្យបានសរសេរសារលើ Facebook គាត់ដោយប្រើពាក្យសម្ដីដែលប្អូនគិតថាមិនសមរម្យហើយជាលក្ខណៈមានចេតនាមួយបង្កាច់បង្ខូចឈ្មោះនិងកិត្តិយសប្អូនដោយហៅសតតែពាក្យវាអាបងជាអតីតរដ្ឋលេខាធិការក្រសួងវប្បធម៌ហើយបងមានអាយុច្រើនជាងប្អូនខ្ញុំនិងគ្រួសារបងយើងរាប់អានគ្នាយូរហើយដែរខ្ញុំក៏គោរពស្រឡាញ់បងហើយបងឃើញក្រុមគ្រួសារបងនិងក្មួយៗសុខសប្បាយThank you.
លោកដួងតារាបានបន្តថាប្អូនសោកស្ដាយចំពោះរឿងរ៉ាវគ្រួសារបងប្អូននៅតែគោរពស្រឡាញ់បងទាំងពីរនិងក្មួយក្មួយទោះបីបងនិយាយពាក្យមិនល្អមូលបង្កាច់គេឈ្មោះឲ្យប្អូនដូចក្នុង Facebook បងក្ដីប្អូនលើកលែងអនុគ្រោះឲ្យបងគ្រប់ពេលបងក៏បានដឹងដែរចំពោះរឿងទិញផ្ទះគឺប្អូនបានយកលុយពីគ្រួសារទៅបង់ឲ្យបងស្រីនៅពេលដែលគាត់លើកម្រងធ្វើផ្ទះល្វែងគាត់ជាអ្នកកំណត់ឲ្យប្អូនល្វែងកណ្ដាលហើយប្អូនក៏មិនបានឲ្យបងស្រីកំទេចផ្ទះវិឡាចាស់នោះដែរប្អូនគ្រាន់តែដឹងថាបងស្រីមានកម្រងសាងសង់ផ្ទះល្វែង3ល្វែងបូកជាមួយល្វែងចាស់មួយល្វែងគឺ4ល្វែងហើយសល់ដីគឺគាត់កម្រងសង់ខុនដូទុកចែកឲ្យកូនកូននេះប្រិមិត្តគឺ Facebook ឌួងតារាដែលគាត់បានបង្ហោះជាចុងក្រោយលោកឌួងតារាបានសំណូមពរនឹងចូលរួមសោកស្ដាយថាសូមបងចិត្តត្រជាក់ត្រជាក់ហើយគិតគូរពិចារណាធ្វើអ្វីដែលល្អល្អវិជ្ជមានប្អូនក៏បានដឹងពីរឿងរាជក្រឹត្យដកតំណែងបងដែរប្អូនចូលរួមសោកស្ដាយផងសូមជូនពរបងជួបតែសេចក្តីសុខនិងសំណាងល្អយើងចូលរួមសាងអំពើល្អចែករំលែកក្តីស្រឡាញ់និងស្នាមញញឹមគ្រប់ទីកន្លែងអូខេប្រិមិត្តអើយអត្តបទទី2នេះតើតើនៅជាមួយនឹងលោកនរៈសត្យាដែលគាត់បានបង្ហោះពីម្សិលមិញតកតងជាមួយនឹងលោកដូនតារាឥឡូវថ្ងៃនេះដូនតារាគាត់បានចេញជាសារឆ្លើយតបនឹងអូខេយ៉ាងទៅខ្ញុំបាទក៏សូមបញ្ចប់នៅអត្តបទទាំងពីរនេះតែប៉ុណ្ណឹងហើយមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរាល់ការអាននៅក្នុងអត្តបទនេះមានពាក្យពេចន៍ខុសឆ្គងដោយប្រការណាមួយនោះក៏សូមប្រិមិត្តអធិស្ឋានផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនាជាចុងក្រោយផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា